亂成索，證據被誰攞錯？盡力撥開，只得迷霧與煙幕。案再佈局疑案，線索被誰封鎖？查去層層揭破，流行裏仍確鑿。無論這天真相未來，天不會錯。黑夜面前要繼續期望，信我信再怎隱藏造作，仍能被識破。如若這天真相未來，也要走過一切的堅持，偶爾或無助，痛也要記得不要下沉，渡過這一刻便重播。ខ្ញុំចង់ចូលដៃជាមួយគេ ទុកចិត្តគេដែរ ទោះជាអាចជួយមនុស្សតែម្នាក់បានក៏ខ្ញុំប្រថុយដែរ វាដើរតែបង្ករឿងចង់ការពារវាដល់ពេលណា បើការពារឯងកូនចៅយើងនឹងមានរឿងមានអីផ្ដាំចុងក្រោយទី You go យ៉ាងពេញបិទហាងប្រហែលថ្ងៃហើយបាត់ខ្លួនឲ្យឈឹងយ៉ាងពេញ ពូស៊ឺខ្ញុំមិនអីទេ នាងប្រាប់ថាមិនអីតែច្បាស់ជាមានរឿងហើយ ខានឌីសម្រាប់ចាប់ពីស្អែកទៅមែនទេ នឹងហើយខ្ញុំទៅជាកប៉ាល់3ថ្ងៃទុកការងារឲ្យពួកឯងសិនហើយ ជួយបែងចែកសម្រាប់មុនទៅផងបានទេត្រូវទុកកែវក្រដាសសម្រាប់កែច្នៃឡើងវិញ អូខេ ដល់លេងឲ្យសប្បាយណា អរគុណហើយបាយបាយ បាយបាយ ចង់រត់ទេណា លេងខ្ញុំទៅជួយផង បិទមុត ជួយផង បិទមុត ចូលឡើង ឯងដាក់នាងស្លាប់បាត់ទៅហើយប្រាប់លបងថាម៉េចទៅ នេះមានងាប់ឯណាគ្រាន់តែស្លំតើ ឯងដាក់ខ្លួនឯងពេកធ្វើអី ឯងខលទៅប្រាប់លបងទៅ សំខាន់ប្រាប់លបងថាម៉េចហ៎ ឯងខំប្រាប់លបងទៅ ពួកអាចង្រៃអើយការងារតូចតាចប៉ុណ្ណឹងក៏ធ្វើមិនកើតដែរឲ្យអញ្ជើញនាងមិនឲ្យតែចាប់ចម្រិតនាងទេមើលថែនាងឲ្យស្រួលបួលកុំធ្វើបាបនាងឲ្យសោះ មួម៉ៅរឿងអី ស្រីរត់ចោលហើយផឹកតែ2នាក់យើងក៏បានដែរណែបងនេះគឺលុយ2លានគ្រប់ទេប៉ុណ្ណឹងអត់ទេនេះគ្រាន់តែជាចំនួនបើកក្បាលដំបងតែប៉ុណ្ណោះទេណាកុំលោភលន់ពេកអីទុកប្រាក់ជាលុយហៅប៉ៅបានណាលក់តែកាហ្វេមិនដឹងថ្ងៃណាបានលុយប៉ុណ្ណឹងនោះទេហើយអ្នកបងនៅគិតអីទៀតហ៎ ចាំបាន អ្នកបងពិតជាឆ្លាតមែន និយាយត្រង់តែម្ដងហើយមិនបាច់ចាំយូរទេខលតែលបងទៅយកបាយថ្ងៃជូនអ្នកបងសិនទៅមុនយកគាត់ទៅជួបនឹងលបង អ្នកបងពិសាបាយអ្នកបងហនឲ្យបាយ យ៉ាងម៉េចហ្នឹងហ่ะ អត់អីទេខ្ញុំធ្វើកាប៉ុបកាហ្វេខ្ញុំសុំទៅបន្ទប់ទឹកបន្តិចបានទេ អញ្ចឹងទៅចុះ អ
ពូស៊ឺ ឯងនៅឯណាផ្ទះក៏មិនមកហាងក៏មិនមកទូរស័ព្ទក៏មិនលើកពូបារម្ភខ្លាំងណាស់ណា ខ្ញុំដើរលេងជាមួយនឹងមិត្តភ័ក្តិពេលនេះខ្ញុំមិនអីនោះទេកុំបារម្ភ ពួកយើងបានប្តឹងប៉ូលីសទៀតផង ពូស៊ឺខ្ញុំមិនអីនោះទេកុំបារម្ភពីខ្ញុំអីចាំជួបគ្នាស្អែកថ្ងៃរសៀលនៅមុខប៉ុស្តិ៍ប៉ូលីសដើម្បីដកពាក្យប្តឹងវិញណាមិត្តភ័ក្តិខ្ញុំហៅហើយ ណែជប់សិនយ៉ាងពេញ មិនក៏លោកនៅកន្លែងគំនូរសម្រាម ខ្ញុំចាំជួបយូហ្គោនៅក្នុងបារតែមិនឃើញគេមកក្រោយមកខ្ញុំដឹងថាគេនៅជាមួយលូប៉ូនៅទីនោះខ្ញុំក៏ទៅទីនោះហើយឃើញពួកគេ ចឹងអ៊ីនឹងលូប៉ូមានគំនុំអីជាមួយគ្នា គ្មានទេពេលលូប៉ូចេញពីគុកយូហ្គោការពារគេរហូតឲ្យលុយលូប៉ូបើកហ្វាម៉ាស៊ីតែលូប៉ូភ្លឺទៅបង្ករឿងហើយមានបញ្ហាដល់យូហ្គោ អញ្ចឹងទើបចឹងអ៊ីចង់សម្លាប់លូប៉ូមែនទេ មិនអាចទេយូហ្គោស្មោះត្រង់ណាស់ខ្ញុំប្រាប់ឲ្យគេគេចពីលូប៉ូតែគេមិនស្ដាប់ព្រោះតែលូប៉ូមានគេខឹងនឹងគេច្រើនណាស់គេមិនអាចសម្លាប់លូប៉ូទេ អញ្ចឹងជួបលូប៉ូនៅទីនោះធ្វើអ្វី យូហ្គោចង់ឲ្យគេគេចខ្លួនមករយៈចាំរឿងស្ងាត់ហើយចាំមកវិញ អញ្ចឹងយូហ្គោចង់ឲ្យលូប៉ូទៅក្រៅស្រុកមែនទេ ប្រហែលហើយ ធ្លាប់ឃើញកាភ្លើងនេះទី អត់ទេតែចំណាំថាយូហ្គោតែងតែកាន់កំភ្លើងជាប់ជានិច្ច សាក់សាប់មានស្នាមជាន់ខ្មៅនិងខៀវនៅលើដៃទាំងពីរស្នាមជាន់នៅថ្មីអាចជារបួសមុនពេលស្លាប់គ្មានស្នាមរបួសក្រៅខ្លួនផ្សេងក្រៅពីនៅលើទ្រូងទេអាចត្រូវចាក់ដោយរបស់មុតស្រួចម្យ៉ាងរបួសប្រវែង30មីលីម៉ែត្រទទឹង5មីលីម៉ែត្រជម្រៅ95មីលីម៉ែត្រមានអាវុធនៅទីតាំងកើតហេតុទេ ដុកទ័រហ្វាន់គេរកឃើញក្បិតនេះ ពេលធ្វើតាឈាមហើយនឹងបញ្ជាក់បានបេះដូងគេត្រូវចាក់ដែររបស់មុតស្រួចម្យ៉ាងសាច់ដុំបេះដូងកន្ត្រាក់អោបនឹងវត្ថុនោះប៉ុន្តែពេលឃាតករដកវត្ថុនោះចេញជនរងគ្រោះហូរឈាមខ្លាំងរហូតដល់ដាច់ខ្យល់ស្លាប់នៅលើមុខទ្រូងនិងដៃឆ្វេងមានស្នាមជាន់ខ្មៅនិងខៀវមានស្នាមគ្រាប់កំភ្លើង3គ្រាប់នៅលើខ្នងយ៉ាងធីមគ្រាប់ទាំង3ប៉ះចំសួនរបួសធ្ងន់ធ្ងរគ្រាប់មួយទៀតចំសរសៃឈាមធំជាប់បេះដូងធ្វើឲ្យហូរឈាមខ្លាំងដល់ស្លាប់យកគ្រាប់នេះទៅឲ្យផ្នែកកសោវិច័យទៅ បាទ លោកអ៊ី លោកអ៊ីឈាមលើអាវលូប៉ូជាឈាមចឹងអ៊ីហើយស្នាមឈាមនេះខ្ទាតពីចម្ងាយជិតហើយពេលនេះយើងធ្វើអ្វីបន្តទៀត មានរបាយការណ៍ពីកសោវិច័យលើអាវុធគ្រាប់កំភ្លើងទាំងពីរនៅទីតាំងកើតហេតុជាគ្រាប់របស់កំភ្លើងដែលរកឃើញនៅទីនោះដែរហើយដូចគ្នានឹងគ្រាប់កំភ្លើងបាញ់ទម្លុះទ្វារឡាន ចឹងអ៊ីជាអ្នកបាញ់គ្រាប់កំភ្លើងទាំង5គ្រាប់នៅទីកើតហេតុមានកំទេចរំសេងនៅលើអាវនិងដៃរបស់គេឯលូប៉ូវិញមានស្នាមឈាមលើខោរបស់គេមានកាយ៉ៅដៃគេនៅលើកំបិត ដំបូងគ្មានឯសង្ស័យនៅពេលគំនូរសម្រាមនោះទេមានតែលូប៉ូនិងចឹងអ៊ីចរចាគ្នាតែប៉ុណ្ណោះចរចាមិនត្រូវរួចក៏សម្លាប់គ្នា មានស្នាមជាំលើសាកសពទាំងពីរអាចវាយគ្នាមុនពេលស្លាប់លូប៉ូមានស្នាមគ្រាប់លើខ្នងអាចថាចឹងអ៊ីបាញ់គេពីក្រោយពេលគេរុន នៅពេលដែលពួកគេវាយគ្នាលូប៉ូក៏ចាក់ចឹងអ៊ីមួយកាំបិតចំដើមទ្រូងហើយក៏ដកកាំបិតចេញឈាមក៏ខ្ទាតពេលដែលចឹងអ៊ីដួល
លោកពោក៏រត់គេចដោយមិនដឹងថាចឹងអ៊ីរស់ទេចឹងអ៊ីក៏ទាញកាំភ្លើងមកបាញ់5គ្រាប់3គ្រាប់ចំក្នុងដូច្នេះហើយនេះជាការសន្និដ្ឋានដំបូង មិនក៏ធ្វើពុតជាឈឺជាមួយកូនចៅអញ្ចឹង យកទុកទៅ ឈួតទេហ៎ ត្រូវសាររឿងក្តីឡើងវិញ មិន ទុក យក ជា ទេ ថ្លៃមេធាវី យូហ្គោ ទៅចុះ ខ្ញុំមិនយក យក ទេ ទៅអញ គូ យក ស្ដាប់ ទៅ ខ្ញុំសិនឯងជួយខ្ញុំច្រើនណាស់ខ្ញុំចេះចាត់ការហើយ ខ្ញុំទុកឯងដោយបងប្អូនអញ្ចឹងកុំបារម្ភខ្ញុំនឹងជួយការពារឯងបើខ្ញុំកើតអីទៅនោះជួយមើលបាននេះនឹងកូនចៅរបស់ខ្ញុំផងសន្យាជាមួយខ្ញុំមក សុខសប្បាយទេខ្ញុំដឹងថាចង្អ៊ីជាមិត្តលោកសោកស្ដាយផងណា យូហ្គោជាមនុស្សល្អម្នាក់ពេលគេចេញមកវិញគេចង់ចាក់ចេញពីក្រុមបងធំតែដោយសារតែភាពស្មោះត្រង់ពេកមិនដាច់ចិត្តពីកូនចៅទើបគេប្រាប់ខ្ញុំថាចង់ចូលនិវត្តន៍ ខ្ញុំនឹងឈប់ពីតំណែងខ្ញុំមិនសន្យានឹងពូទីងថានៅទៀតទេ ទីបំផុតដាច់ចិត្តហើយហ៎ ហើយខ្ញុំហត់ណាស់ប្រហែលឆ្នាំមកនេះខ្ញុំមានកម្រងប្រាប់ពូទីងពី3ថ្ងៃទៀត ខ្ញុំជឿជាក់លើឯងចូលរួមអបអរ ណែខ្ញុំទិញស្រាល្អមកម្ដងពេលសម្រាប់ការងារហើយចាំផឹកជុំគ្នា យូហ្គោទៅជួបលូប៉ូដើម្បីនាំគេរត់គេចមិននឹងអាចសម្លាប់វាទៅ ទោះជាមិនដែលស្គាល់ខ្ញុំជឿថាគេជាមនុស្សល្អកុំផឹកតែម្នាក់ឯងអីខ្ញុំកំដរចុះ យកហើយយកមកបោះចោលដដែល ធ្វើបែបនេះខំប្រឹងពិតជាអត់ប្រយោជន៍មែន ដើរចែកกระดาษ3ថ្ងៃទៅហើយគ្មាននរណាបានឃើញទេហើយធ្វើយ៉ាងម៉េចទៅ សួស្ដីពួកយើងរកនារីម្នាក់បាត់ខ្លួនមានធ្លាប់ឃើញនាងទេ អីដូចជាប្រហែលមុន ធ្លាប់ឃើញមែននេះ យប់មួយតាមផ្លូវមកពីលេងម៉ាជាងវិញខ្ញុំឮនាងស្រែកពីទីនោះពេលងាកទៅឃើញមានប្រុស2នាក់ចាប់នាងចូលឡានខ្ញុំស្មានតែគេឆ្លោះគ្នាក៏អត់ចាប់អារម្មណ៍ ណែហើយឃើញពេលណា ដូចជាអាទិត្យថ្ងៃទី1ចំថ្ងៃសៅរ៍ មានចាំបានថាគាត់ពាក់ខោអាវអីទេ ចាំអត់ច្បាស់ទេដូចជាអាវទឹកក្រូចហើយនឹងសំពត់បៃតង ចុះប្រុស2នាក់នោះ នៅឆ្ងាយពេកមើលអត់ច្បាស់ទេ ហើយចុះឡានចាំស្លាកលេខនឹងមកដល់ឡានបានទេ ឡាន7កៅអីពណ៌ទឹកប្រាក់ដូចអត់ចាំស្លាកលេខទេ អរគុណច្រើនហើយបើចាំអីទៀតសូមជួយខលប្រាប់ផងណា ចា៎ អរគុណច្រើនតំបន់នេះដូចជាគ្មានកាមេរ៉ាសុវត្ថិភាពទេ មិនក៏ពួកនឹងចាប់ចម្រិតមនុស្សនៅទីនេះអញ្ចឹង គាត់ថាឃើញគេចាប់យ៉ាងពេញថ្ងៃទី1យ៉ាងពេញបិទហាងពីថ្ងៃទី2ទៅដូចជាចៃដន្យម្លេះ យ៉ាងពេញទៅឆ្លោះជាមួយអ្នកណា មានតម្រុយខ្លះហើយកុំបារម្ភពេកអីគង់តែមានតម្រុយថ្មីទេអង្គុយផឹកកាហ្វេសិនទៅអីសិងប៉ៃមកធ្វើអីទីនេះ ចង់កំងអីដែរ ពេលឲ្យជួយដើរចែកខិតតបានលោកថារវល់ហើយមិនក៏ពាក់អៀមអញ្ចឹង
ជួយរកតម្រុយឲ្យនាងនឹងណា ណែរកម្ចាស់ស្នាមកញ្ចៅដៃមែនចាំខ្ញុំជួយ ត្រូវហើយនិយាយដាក់មីក្រូតែម្ដងទៅ ណែមិនមែនទេ បោះចោលទៅស៊ូខាន់ឌីហើយម្នាក់ចំណាំមកម៉ោង 5 រាល់ថ្ងៃនឹងឈ្មោះថា Hayden ខានមកយូរដែរហើយ គ្រាន់តែយ៉ាងពេញបាត់ខ្លួនភ្លាមម្នាក់នោះក៏លែងមកទៀតគួរឲ្យសង្ស័យមែន ច្បាស់ណាស់ ស្អីគេ គឺខ្សែដៃយ៉ាងពេញច្បាស់ខ្លាំងណាស់ចេះភ្លេចទៅកើតខ្ញុំទៅផ្ទះយកមកសិន ហើយណាចង់ដើរទៅមែនណាខ្ញុំជូនទៅ នេះគឺជាខ្សែដៃរបស់នាងរកឃើញនៅផ្ទះរីសតនាងស្រឡាញ់ខ្សែដៃនឹងខ្លាំងណាស់ពាក់វាគ្រប់ពេលវេលាទាំងអស់ខ្ញុំថាប្រុងនឹងយកឲ្យលោកហើយប៉ុន្តែខ្ញុំភ្លេចឲ្យឈឹងតែម្ដង ប្រហែលនាងជ្រុះខ្សែដៃនេះពេលគេចាប់ខ្លួននៅផ្ទះរីសត ដូចជាមានស្នាមប្រឡាក់ចាំយកទៅធ្វើតេស្តមើលទើបដឹងលទ្ធផល ពិនិត្យឲ្យមកចត់ទៅប្រហែលជាអាចរកឃើញតម្រុយថ្មីបានណាហ៎ ល្អ ចាំនឹងហើយកុំទៅណាទៅក្រៅមកផ្លែណែមានរបស់ឲ្យភ្លក់ មិនក៏ប្រៃអញ្ចឹងស្អីគេហ្នឹង ទឹកស៊ុបគោ មិនក៏រកឃើញស៊ុបគោវិញចំមែនហើយ ទឹកស៊ុបគោណែ ខ្ញុំឆាម្ដុំនេះហើយមានតែហានីទេដែលមានស៊ុបគោ មិនសូវមានអ្នកចេះផឹកទឹកស៊ុបគោទេយ៉ាងពីងនឹងក្រុមចាប់ចម្រិតច្បាស់ជាមកទីនេះ ផាកែពួកយើងជាប៉ូលីសសុំសួរថាលោកលក់ទឹកស៊ុបគោនៅទីនេះមែនទេ មែនហើយមានបញ្ហាអីមែនទេ ថ្មីនេះមានអ្នកទិញផឹកទេ ចាំបានថាមានមនុស្សពីរបីនាក់ដែរមានអាយុប្រហែលជាខ្ទង់20ទៅ30ឆ្នាំខ្ចប់យកទៅ2 3ថ្ងៃជាប់គ្នា ចាំមកគេដែរទេមានអីសម្គាល់ទេ អត់ចាំផងនឹង អញ្ចឹងខ្ញុំសុំឆែកកាមេរ៉ារកម្នាក់ប្រុសនឹងផង គឺម្នាក់នេះហើយមែនហើយនេះគឺឡានវាគឺជាឡានដែលសាកសីឃើញថ្ងៃនោះឡាន7កៅអីពណ៌ទឹកប្រាក់ មើលអត់ឃើញមុខទេផ្អាកត្រង់នឹងសិនទេ អាឡូប៉ារី ពួកយើងរៀបចំតាមលោកប្រាប់រួចអស់ហើយ អូខេខ្ញុំទៅវិញអញ្ចឹងខ្ញុំត្រូវទៅពិសោធន៍ចាំខល5ខ្ញុំផងហើយ លោកអ៊ីមានតម្រៃចំណែកមែនទេ អង្គុយទៅចាំខ្ញុំប្រាប់ប៉ារី មានរឿងចម្លែកច្រើនណាស់ដែលយើងគិតមិនដល់ទី1លើកំបិតមានតែកាយ៉ៅដៃលូប៉ូខាងស្ដាំទេអញ្ចឹងលូប៉ូច្បាស់ជាប្រើដៃស្ដាំកាន់កំបិតតែគេប្រើដៃស្ដាំវាគួរតែដូចរូបនេះហើយឈាមគួរតែខ្ទាតទៅខាងឆ្វេងតែស្នាមឈាមនៅលើអាវរបស់គេសុទ្ធតែនៅខាងស្ដាំទាំងអស់គ្មានខ្ទាតទៅឆ្វេងទេចាំខ្ញុំធ្វើត្រាប់ឲ្យមើលអាស៊ីនមកនេះដើម្បីប្រើដៃស្ដាំកាន់កំបិតហើយឈាមខ្ទាតទៅខាងស្ដាំទាល់តែលូប៉ូធ្វើបែបនេះហើយទាញចេញបែបនេះដូចជាមិនទំនងមែនទេ ល
លោកជីងគិតឃើញអីមែនទេ ក្នុង report បានបញ្ជាក់ថាស្នាមជាប់នៅលើដៃចង្អ៊ីបង្កឡើងមុនពេលដែលគេស្លាប់បន្តិចតិចលោកលូប៉ូមិនមែនជាអ្នកបង្ករបួសស្នាមទេសិនមកថាខ្ញុំជាលូប៉ូបើចាប់ចង្អ៊ីពីក្រោយបែបនេះប្រកាសជាមានស្នាមជាប់ហើយព្រោះចង្អ៊ីនឹងប្រឹងរើឲ្យខ្លាំងឲ្យកំបិតមកហើយបើខ្ញុំចាក់គេនៅពេលនេះអញ្ចឹងចង្អ៊ីគូទៅតដៃវិញអញ្ចឹងត្រូវមានម្នាក់ទៀតជួយចាប់គេហើយចាក់គេមួយកំបិតពីមុខតែម្ដងណាខ្ញុំគិតឃើញចឹងដែរតែទុករឿងលូប៉ូសម្រាប់ជនរងគ្រោះម្ដុំសិនទោះជាមានជនទី3នៅទីនោះឬអត់យើងភ្លេចរឿងមួយពេលគេដកកំបិតចេញពីទ្រូងគួរតែមានឈាមស្រក់ចេញពីកំបិតនោះបង្កើតស្នាមឈាមអកម្មតែយើងរកមិនឃើញនៅទីតាំងកើតហេតុមែនហើយមានស្នាមឈាមច្រើនណាស់នៅទីនោះយើងអត់នឹកស្មានដល់ថាករណីដែលឃាតករសម្បត្តិផុតតាំងទេដើម្បីបង្វែងដានបើរកឃើញថាឃាតករលួចសម្បត្តិផុតតាំងមែននោះអញ្ចឹងយើងគិតត្រូវហើយសំសួរមួយបើមានជនទី3ពិតមែនពេលនោះហេតុអីលូប៉ូមិនដឹងរហូតតតែម្នាក់នោះមកពីមុខចង្អ៊ីចង់ដឹងច្បាស់ត្រូវទៅវិញម្ដងទៀតរកឃើញស្នាមហើយលោកច្បាស់ជាដូចអ្វីដែលយើងធ្វើពិសោធន៍មិញអញ្ចឹងមិនខុសនោះទេចំណែកសំណួរដុកទ័រហ្វានវិញជេស៊ីនសូមចិនដាពិតជាអញ្ចឹងមែនរកឃើញដែរទេអំពូលទាំងនេះសុទ្ធតែដីតែមួយនេះវិញមានស្នាមជូតដីចេញបន្តិចព្រោះមើលទៅឃើញស្អាតជាងគេមានតែរឿងអំពូលចេញដើម្បីបិទភ្លើងមែនដែរទេប្រហែលហើយអញ្ចឹងពេលកើតហេតុមានជ្រុងមួយងងឹនអញ្ចឹងអាចសន្មតថានៅពេលដែលឃាតករសម្លាប់ចង្អ៊ីនោះទីនេះគឺងងឹតលូប៉ូមើលមិនឃើញតែឮសូរសំឡេងហើយក៏ដើរទៅរកទ្វារឃើញមានគេចាក់សម្លាប់ចង្អ៊ីពេលដែលឃើញហើយលូប៉ូក៏រត់គេចពេលងាកមកឆ្វេងប្រុងនឹងរត់ឃាតករក៏បានទាញកាបិតចេញហើយក៏ធ្វើឲ្យខ្ទាតឈាមប្រឡាក់នឹងខោអាវស្ដាំរបស់គេលូប៉ូក៏បានមកដល់ទីនេះនៅពេលដែលឃាតករបាញ់កាំភ្លើង3គ្រាប់ចំក្រៅខ្នងគេដើម្បីបង្វែងដានអញ្ចឹងគេធ្វើដូចជាចង្អ៊ីបាញ់អញ្ចឹងឃាតករបានចូលកាំភ្លើងនៅក្នុងដៃចង្អ៊ីហើយក៏បាញ់2គ្រាប់ទៀតគេធ្វើបែបនេះដើម្បីឲ្យមានកំទេចរំសេវជាប់ដៃចង្អ៊ីមែនទេក្នុងទ្រឹស្ដីអាចត្រូវមែនតែជាក់ស្ដែងមានបញ្ហាមួយចង្អ៊ីមានទម្ងន់72គីឡូពេលដួលក្រោយត្រូវគេចាក់ឃាតករត្រូវទ្រទម្ងន់របស់គេដូច្នេះមិនអាចដាក់ចង្អ៊ីចុះហើយទាញកំភ្លើងបាញ់លូប៉ូលឿនដល់ថ្នាក់នេះទេអាចមានករណីមួយគឺមានឃាតករដល់ទៅ2នាក់សម្រាប់ដោយវិធីស្មុគស្មាញហើយមានជំនាញកុសលវិច័យទៀតពេលណាទៅបើកហាងម្ដងទៀតមិនច្បាស់ទេសភាពវឹកវរណាស់កូនចៅយូហ្គោថាចាំមើលសិនតើវឹកវរពិតមែនណានឹងហើយអាប៉ិវិនជានោះបង្ករឿងពេញតែនឹងធ្វើបាបគ្រប់គ្នាតាមតែចិត្តវាបើមិនត្រូវវាសម្លាប់គឺរត់ចោលស្រុកគ្មាននរណា
ហ៊ានបើកហាងរកស៊ីនោះទេវាដើររករឿងគ្រប់ហាងរៀបប្រព័ន្ធរស់នៅថ្មីមែនទេថ្មីមិនច្បាស់ជាល្អជាងចាស់ទេរាំងកាសានេះជាញើសឈាមរបស់យូហ្គោគេបើកនៅទីនេះព្រោះមិនចង់ឲ្យកូនចៅដើរកាប់ចាក់ចង់ឲ្យពួកគេមើលថែទីនេះគេជាលបងធំដ៏ល្អម្នាក់គេមិនរកស៊ីអាជីវកម្មផ្លូវភេទបនលបែងនិងគ្រឿងញៀនទេកូនចៅគេទាំងអស់គ្មានចេះស្អីនោះទេតែនៅតែអូសទាញពួកវាមកហើយបង្រៀនភាសាអង់គ្លេសទៀតខ្ញុំតែងតែឌឺគេលេងថាណាមិនមែនជាក្រុមបងធំទេក្រុមសប្បុរសធម៌ច្រើនជាងមនុស្សសម័យនេះនិយាយតែរឿងលុយទេប៉ុន្តែយូហ្គោគិតតែរឿងភក្តីភាពជានិច្ចមុនពេលគេចេញទៅគេរៀបចំអនាគតកូនចៅគេរួចជាស្រេចមនុស្សល្អដូចជាគេមិនគួរណាមកជួបរឿងបែបនេះទាស់តែសោះចងចាំអំពើល្អរបស់គេទុកក្នុងចិត្តទៅវាគ្រប់គ្រាន់ហើយចាំបានអីមកវិញមនុស្សងាយភ្លេចខ្លាំងណាស់អ្នកខ្លាំងចូលក្រុមវិជ្ជាបាត់ទៅហើយគេខំប្រឹងគ្មានប្រយោជន៍ទេគេរៀបចំនឹងចូលនិវត្តន៍ទៅហើយតែបែរជាត្រូវគេសម្លាប់យូហ្គោយូហ្គោមកផឹកជាមួយគ្នាមកយូហ្គោមកកៅនេះសម្រាប់ឯងលើកកៅទៅខ្ញុំលើកទូរស័ព្ទសិនធ្លាប់ប្រាប់ហើយថាការស្លាប់របស់យូហ្គោនិងលូប៉ូគួរឲ្យសង្ស័យណាស់បាននេះជាគម្រោងការរៀបចំទង់គួរឲ្យសង្ស័យអ្នកណាជាងគេវិនជាពួកគេទាំងពីរប្រជែងគ្នាយកតំណែងបងធំវិនជាគួរឲ្យសង្ស័យជាងគេថ្មីនេះលូប៉ូបង្ករឿងច្រើនណាស់តែយូហ្គោតាមការពារគេរហូតអាចជាសត្រូវគេសម្រាប់គេដោយចៃដន្យទេតែយ៉ាងណាក៏ដោយយើងត្រូវតែរកការពិតឲ្យឃើញរកយុត្តិធម៌ឲ្យយូហ្គោស្លាប់បិទភ្នែកចិត្តគេចាំអញយូរហើយខានឃើញគេសប្បាយអញ្ចឹងយូរហើយតាំងពីម៉ាវុយនិងស៊ូវ៉ាន់ស្លាប់ទៅគ្មាននរណាបង្ខំឲ្យពួកគេធ្វើការខុសច្បាប់ទៀតទេនេះជាពេលដែលសប្បាយបំផុតក្នុងជីវិតពួកគេគួរថែរក្សាឲ្យបានល្អយើងអត់ខុសទេពួកនោះជាមនុស្សអាក្រក់សមមុខវាហើយអូខេពួកយើងគួរតែបន្តធ្វើរឿងនេះទៀតដែរទេប្រកាសហើយ
ពួកគេមិនត្រឹមតែជាអ្នកជំងឺពីគ្រោះយោបល់ទេតែជាកូនរបស់ខ្ញុំហ៊ានធ្វើគ្រប់យ៉ាងដើម្បីគ្រួសារ ទោះបីជាជូតសម្អាតកន្លែងកើតហេតុឲ្យបានម៉ត់ចត់ក៏ដោយប៉ុន្តែថ្ងៃណាមួយគេគង់តែចាប់យើងបាននោះទេ ហើយយ៉ាងម៉េចឲ្យតែបានជួយពួកគេទោះជាចូលគុកក៏សុខចិត្តដែរខ្ញុំដឹងថានឹងមានថ្ងៃនោះតែដរាបណាគេមិនទាន់ចាប់ខ្ញុំនៅតែបន្ត មកតែឯងទេអាចូរវល់គោលដៅលើកនេះគឺក្រុមឆាងស៊ីងគ្មានអ្នកណាដែលខ្ញុំចង់សម្លាប់ទេមានគោលដៅក្នុងចិត្តហើយចាងវិជាហេតុអីព្រោះតែចាងវិជាមានអំណាចជាងគេទាំងអស់សុំសួរលោកមួយលោកតែងតែឲ្យពួកយើងសម្លាប់សត្រូវរបស់ចាងវិជាតើហេតុអីទៅមិននិយាយត្រង់ទៅលោករៀបគម្រោងការសម្លាប់ក្បាលធំព្រោះគេដណ្ដើមការរកស៊ីរបស់វិជាក្រោយមកលោកសម្លាប់ចង្អ៊ីព្រោះគេការពារលូប៉ូតាមពិតគេជាបេក្ខភាពតំណែងបងធំគ្រប់ជំហានរបស់លោកគឺជួយចាងវិជាព្រោះលោកជាទីប្រឹក្សារបស់គេ បើអញ្ចឹងវាយ៉ាងម៉េចសាកសពទាំងអស់សុទ្ធតែជាមនុស្សឯងចង់សម្លាប់បើគិតពីការរកស៊ីគឺចំណេញទាំងសងខាងតាលូប៉ូទើបចេញពីគុកហើយចាប់ខ្លួនកូនស្រីសៃហ្វៃដើម្បីសងសឹកបង្ករឿងជាមួយគេគ្រប់គ្នាអញ្ចឹងអ៊ីជាបងធំវាគេការពារវាគ្រប់ពេលអញ្ចឹងហើយទើបអ្នកផ្សេងចាត់ការគេមិនបាន អាចង្រៃសម្រាប់ទាំងពីរអ្នកទៅ មកទៅជប់យូហ្គោជាមួយយើង លេងខ្ញុំទៅ មក លេង ចាត់ការវាទៅ លេងខ្ញុំទៅដាក់ ជប់លឿន លេងចាំទៅទៀតរត់ទៅ លួចលក់ថ្នាំញៀនហើយលួចលុយហាងទៀតហ៎ចូលឡានទៅអាចចង់ធ្វើអីលេងជើង មកចូលទៅលបងធំឲ្យឃ្លាំមើលវាម៉ោង 4 យកវាទៅកំណត់សម្រាប់ លេងជើងអាចចង់ធ្វើអី មកទៅ លេង ខ្ញុំចេះតែគិតថាចឹងអ៊ីមិនសមស្លាប់ទេ ម៉េចគ្រាន់តែមិត្តភក្តិរបស់មិត្តភក្តិហ្នឹងមិនដាច់ចិត្តសម្លាប់មែនទេ មិនមែនទេខ្ញុំគ្រាន់តែគិតថាមិនមែនគ្រប់គ្នានៅក្នុងក្រុមបងធំសុទ្ធតែអាក្រក់ទាំងអស់ទេមានអ្នកខ្លះមកពីគ្មានជំរឿស គិតអញ្ចេះទៅបើអញ្ចឹងឈប់ការពារមនុស្សចង្រៃដូចលូប៉ូបើគេចេះដឹងខុសដឹងត្រូវក៏យើងមិនសម្លាប់គេដែរតែបើគេនៅតែការពារវាទៀតមិនគួរទុកជីវិតឲ្យគេទេ អូខេ បើយើងនៅការពារឯងទៀតកូនចៅយើងនឹងមានរឿងហើយមានពាក្យអីផ្ដាំចុងក្រោយទីយើងរៀបចំទូកមួយទុកឲ្យឯងរត់គេចទៅហើយកុំមកវិញឲ្យសោះយើងត្រៀមប៉ាសពតខ្លាញ់នឹងលុយឲ្យឯងហើយឈប់ដើរបង្ករឿងទៀត
រត់ទៅស្ដាយក្រោយដែលសម្រាប់សុងចង្អៀអត់ទេស្ដាយក្រោយដែលខ្លាចជាកូនអុកលោកឯងចង់យ៉ាងម៉េចខ្ញុំនឹងធ្វើរឿងដែលគួរធ្វើហើយខ្ញុំមិនចង់ធ្វើជាកូនអុកលោកទៀតទេចែកផ្លូវគ្នាត្រឹមនេះចុះចង់សម្រាប់វិជាមិនងាយទេនាងជាអ្នកបុកខ្ញុំទេ ខ្ញុំសញ្ញាបត្រស្ដាំហើយមិននៅប្រឹងរត់មកទៀតបាត់ឡើងរបៀបមិនហ្នឹង មានអីទៅ គឺគេម្នាក់នេះបត់ឡានមកបុកឡានខ្ញុំ នាងអត់មើលខ្លួនឯងតើ ខុសហើយមិនសារភាពទៀត ណែខ្ញុំជឿប្លី បាទលោក ដឹងអ្នកជំងឺមែនទេ បាទលោក បើកសារ៉ែនទៅ សារ៉ែនខូចហើយ ណែចាំមកផ្លែត បាទ ជួយជិះឡានតិចទៅត្រូវដឹងអ្នកជំងឺសង្គ្រោះបន្ទាន់ មិនទាន់ចរចាត្រូវគ្នាទេ បានថតរូបទុកហើយណា ថតហើយ ទុកឲ្យប៉ូលីសចរាចរណ៍ទៅ មិនអាចជិះឡានមុនប៉ូលីសមកទេ ខ្ញុំជឿប៉ូលីសបើតាមច្បាប់ចរាចរណ៍អ្នកដែលអត់ជិះផ្លូវឲ្យឡានសង្គ្រោះបន្ទាន់ត្រូវផាកពិន័យ$2000បើប៉ះពាល់ដល់ជីវិតអ្នកជំងឺអ្នកទាំងពីរត្រូវទទួលខុសត្រូវណាជិះផ្លូវតិចទៅ ប្រយ័ត្នផងប្រយ័ត្នប៉ះឡានខ្ញុំទៀត ត្រូវតែប្រយ័ត្នបើកតាមខ្ញុំមកចាំខ្ញុំបើកផ្លូវឲ្យ លោកប៉ូលីសខ្ញុំអរគុណហើយ មិនអីទេអ្នកជំងឺយ៉ាងម៉េចទៅហើយ បាទកំពុងតែប្រឌិតខាងនោះ អរគុណហើយ ប៉ានឹងយ៉ាងម៉េចទៅហើយ ថ្ងៃមុនគាត់ចុកទ្រូងគាត់ថានឹងទៅឲ្យពេទ្យឆែកមើលតែក៏សន្លប់ពេលកំពុងញ៉ាំបាយអ្នកបើកឡានសង្គ្រោះប្រាប់ខ្ញុំហើយអរគុណលោកហើយ ជាភារកិច្ចខ្ញុំទេ ប៉ាយ៉ាងម៉េចហើយ ពេទ្យថាគាត់មានជំងឺបេះដូងហើយស្ទះសរសៃឈាមហូរមិនកើតគាត់អត់ប្រាប់យើងព្រោះមិនចង់ឲ្យយើងបារម្ភចុះរឿងតុលាការកាត់បន្ថយទោសនោះយ៉ាងម៉េចទៅហើយទាល់តែបញ្ញាប់ធ្វើ ខ្ញុំដឹងហើយ ខ្ញុំលីសិនហើយផ្ដាំសួរសុខទុក្ខពូផងណា ហើយយៀនខ្ញុំមិនដឹងគួរនិយាយយ៉ាងម៉េចនោះទេលោកជួយសរសេរលិខិតសម្រាប់ទោសឲ្យបងសិនបានទេខ្ញុំដឹងថាមិនគួរមកសុំលោកអញ្ចឹងទេតែអាការៈបងសិនគ្មានសង្ឃឹមទេមេធាវីថា
បើគ្រួសារជនរងគ្រោះជួយសរសេរតុលាការអាចនឹងបន្ថយទោសឲ្យគាត់ជាតិនេះខ្ញុំជំពាក់លោកច្រើនណាស់តែខ្ញុំពិតជាអស់ជំរឿហើយជួយខ្ញុំម្ដងទៀតទៅណាខ្ញុំសូមវល់ណាមីង ម៉ែគាត់ជួយយើងច្រើនហើយចាំខ្ញុំទៅនិយាយជាមួយមេធាវីអង្គុយសិនទៅ ឲ្យខ្ញុំសុំទោស សម្រួលអារម្មណ៍សិនទៅ មិនដឹងប៉ាឯងផុតដង្ហើមពេលណានោះទេម៉ាក់សុំទោស